But Susley Payment Ocnea, Swakumakan JXSo2, Tavanakinum Jay Pepon and Pima review update, could be even Tom Tom. But Japon even Tom Timoinan could be even Banabay, my primate cat pay, young Joe the Galang, even a damn long day, but even if not, could you even why may could no tampa and a primate bar? Even if you even why may, but how may could you may tampa the money moy bar? Mean, but we see, but as but as such a young dog bar, but Utang chu Utang die, young enough, but I just put many die could let a ring a raw tie sock tie sound, hang on tie at that, but could William mong behind cheap and bone, a primate, could mong bone, but chong supper die, mong behind cheap and bone. I just put many punk die could pay the primate why. Bên này primit vay mê nâng thẻ tới cứ nâng ở tờ tua ban bà cứ nâng tờ tua ban ở copy pa la skill sẽ mẹp hát đó ná bà hai copy pa la skill này phục náy cứ viên nâng random ở primit bà cứ tìm mối random tam copy pa ở đây primit bà hơi rơi tới chân cả ban copy pa w e chân tư hai copy pa ban copy pa w b chẳng á ná bà primit hai chân pua even đi phục náy cứ ở viên miên ti tăng bà viên miên ti tăng cứ nâng ở Wudang bà Wudang bà ម៉ារយកៅប្រាំពីរពីរដប់មួយហើយបាក់ថាងយើងហ្នឹងគឺម៉ារយកៅប្រាំម៉ារយប៉ែសប់ប្រាំពីរហើយយ៉ាងហ្វាមីលីយើងហ្នឹងគឺនៅម៉ារយកៅបួនពីរដប់បីហើយបេកាសិកបាទម៉ារយប៉ែសប់ប្រាំពីរពីរសរុបពីរសាវលីងម៉ារយចិតសិបមួយពីរសរុបបីបាទអឺម៉ៃគឺពីរសរុបបីពីរដប់មួយហើយហ្នឹងប៉ាហ្វាយពីរដប់យូបាទប៉ាអឺពីរប្រាំហ្នឹងគឺម៉ារយប៉ែសប់ប្រាំពីរពីររយប្រាំពីរបាទ ហើយប្រិមិតអាចមកវាយមេនេះរៀងរាល់ម៉ោង9យប់វេលាម៉ោង9យប់ណាហើយរៀងរាល់ថ្ងៃសុក្រថ្ងៃសៅបាទមេហ្នឹងគឺនឹងធ្លាក់អូតូតែម្ដងទៅពេលម៉ោង9យប់បាទដូច្នេះហើយប្រិមិតរស់រាន់បាទថ្ងៃនេះគឺប្រហែលជាយប់ស្អែកអីហ្នឹងគឺនឹងធ្លាក់ហើយចំពោះមេប៉ាហ្នឹងបាទមានគ្រប់ប៉ាទាំងអស់បាទឥឡូវយើងទៅមើលនៅខាងប៉ាTC បាទវានៅទីតាំងប្រហែលប្រហែលហ្នឹងបាទនៅជាក់ជាក់នឹងទេប្រិមិត្តណាបាទដូច្នេះហើយបាទរស់រាន់បាទហើយនឹងមានកពីប៉ាទីឈើនហើយប្រិមិត្តគឺអាចហាត់ឡាស់គីបានបាទនៅពេលដែលប្រិមិត្តបានកពីប៉ានឹងទៅបាទហើយមួយទៀតខ្ញុំនឹងនិយាយអ៊ីវិនបាទបន្តទៀតបាទហើយឥឡូវគឺនេះបាទនេះប៉ាTCបាទមេប៉ាTCបាទដូច្នេះហើយប្រិមិត្តបាទបញ្ញាប់បាទដើម្បីវាយបាទធ្លាក់ឡាស់គីទាំងអស់គ្នាបាទ បាទប្រិមិត្តបាទបន្តពីខ្ញុំរីវីវបាទអ៊ីវិនវាយមេមិញបាទគឺមេប៉ាទាំង12បាទមេកពីប៉ាឡាស្គៀរបស់យើងហ្នឹងឥឡូវនេះគឺខ្ញុំមករីវីវបាទអ៊ីវិនថ្មីមួយទៀតបាទដែលមានឈ្មោះថា Royoal Palace បាទចំពោះអ៊ីវិននេះផងដែរគឺគឺចាប់បើកបាទនៅម៉ោង 5 6:00 ល្ងាចដូចយើងនេះបាទគឺម៉ោង 5 6:00 ល្ងាចណាប្រិមិត្តបាទហើយអ្វីដែលពិសេសជាងនឹងទៀតបាទគឺនឹងទទួលបាន VIP បាទមើលរាប់តែទី3បាទបន្ទាប់ពី I want to join បាទហានឌីណាស្ទីជាមួយនឹងវូឌីណាស្ទីណាប្រិមិត្តបាទគឺយកទី3បាទដើម្បីផ្លាស់ប្ដូរ VIP ខាតហើយចំពោះ VIP ខាតនេះផងដែរគឺយើងតម្រូវឲ្យមាន 50 GTT ជាមួយនឹងLife Full បាទLife Full គឺចំនួន 100ណាប្រិមិត្តបាទអ្នកគឺចំនួន 100ហើយបច្ចេកប្រាប់ប្រិមិត្តផងណាបើសិនបាទប្រិមិត្តអត់មានអីថាំគ្រប់ទេណាដូចជា GTT គ្រប់ហើយបើយើងអត់មានអាយធំគ្រប់ទេវានឹងយកទី G របស់យើងបាទ CTG តែម្ដងតែហ្នឹងគឺគាត់ CTG យើងមកម៉ោះបាទដូច្នេះហើយជិះវៀងណាប្រិមិត្តអត់មានគ្រប់ទេហាមដាច់ខាតកុំទៅបាទកុំចុច exchange អីសោះបើយ៉ាត់បាត់ GTT របស់យើងបាទអូខេបាទឥឡូវគឺខ្ញុំផ្លាស់ប្ដូរVIP មុនសិនណាបាទហើយបន្តមកទៀតគឺខ្ញុំនឹងចូលទៅក្នុងរីវីវអ៊ីវិនរបស់យើងបាទឥឡូវគឺខ្ញុំI want to change បាទអាចឆេងហ្វឺVIP កាតមួយបាទVIP នេះគឺហ្វ្រីទេអត់មានអស់លុយអស់អីទេបាទហើយក៏គ្មានការដូណេតគ្មានការលក់អីដែរសម្រាប់បេតាតេសនេះបាទយើងឲ្យហ្វ្រីទេបាទដូច្នេះប្រិមិត្តចូលទៅហ្វានរបស់គ្នាទៅណាមិនថាខ្ញុំឬមួយក៏ player ទេទៅហ្វានរបស់គ្នាបាទដើម្បីសប្បាយសប្បាយរបស់គ្នាហើយចំពោះអ៊ីវិនហ្នឹងគឺជាអ៊ីវិនសម្រាប់វាយគ្នាអញ្ចឹងណាបាទប្រិមិត្ត
bà lấy ní cứ dương cả lấy tâm VIP bảo dương mà dương rai khách tâm VIP ní máu mà cứ nâng tự ban tì mũi mà VIP bảo dương cứ nâng tự ban nị kia bà nị kia chi mũi đó sợ sợ át bà bình mất cứ chọn ban vì khăn bình tên thở át bà bình mất tay ta xua bà chị âm xong nịa mùi bà chị âm xong mau mùi bà lấy ní cứ chạp đa bà đạn nị xa xa át ơi bình mất chi hói bà hai tập tọa mà tiết cứ nằng miên sạt mà sạt chút mới tiết mà cứ nằng miên slap nằng bị khói bà bình mật nhá bà slap slap bò cái bò tạc sầm mót đó nè bình mật mà slap xa tay mà đón hay bị chẹt tha nắng cứ free đây bình mật ai cho từ pha bán hay tập tọa mà tiết cứ miên bà chai chma bà chma hay slap bọc cả chục mà cứ sạt tập lọc bò xa xa xem mèo VIP chun player nhá hay mùi tiền nắng cứ nằng មានសัตว์ឆ្មាដែរតែប៉ុន្តែគឺអត់មានស្លាបឯប្រិមិត្តណាបាទអូខេហើយបន្តមកទៀតគឺមានគោព្រៃបាទគោព្រៃអេគឺមិនគោព្រៃគេហៅកបីបាទកបីបាទពួកអីពកខ្មៅប្រិមិត្តបាទកបីបាទកបីស្អាតមួយដែរហើយបន្តមកទៀតគឺនឹងមានបាទយូនីខនបាទយូនីខនពណ៌ទឹកសមុទ្របាទពណ៌សដែរសនេះទឹកសមុទ្រតិចបាទអាចនិយាយទឹកសមុទ្រតែម្ដងបាទទឹកសមុទ្របាទស្អាតទេបាទប្រិមិត្តបាទស្អាតមែនតើហើយបន្តមកទៀតគឺយើងទៅទទួលបាន outfit ថ្មីបាទដែរទើបតដាក់ចូលមកទើបតែយកមកថ្មីបាទប្រិមិត្តបាទស្អាតដូចគ្នាហើយបន្តមកទៀតនៅក្នុង VIP នេះផងដែរគឺនឹងមាន outfit 3 set ប្រិមិត្តអ្នកបាទអ្នកអាវអាវថ្មីខោថ្មីទាំងអស់បាទប្រិមិត្តហើយបន្តមកទៀតគឺនឹងមានអាវចុងក្រោយគឺអាវពាក់របាំងមុខបាទអូអាវនេះក៏ដឹងតែខ្ជូតដែរប្រិមិត្តណាបាទអូខេឥឡូវនេះគឺយើងរៀបរាប់ពាក់ព័ន្ធជាមួយនឹង VIP នេះជាចប់ហើយណាប្រិមិត្តបាទឥឡូវនេះគឺយើងក៏លេខទៅមើល event របស់យើងវិញបាទ event យើងនៅមានឈ្មោះថាRoyoal Palace ដែលមានទីតាំងនៅ ChengDu 226210ហើយប្រិមិត្តក៏អាចយកអូតូបើនៅកន្លែង NPC ដែលមានឈ្មោះថា Emei បាទប្រិមិត្តចុចមកបាទគឺនឹងទទួលបានបាទអូតូបើហើយបន្តមកទៀតចំពោះ Royoal Palace នេះគឺបែងចែកជា2បាទបែងចែកជា2រាជវង្សបាទពួកអីកាលពីមុនបាទរាជវង្ស2ឆ្លុះគ្នាបាទឥឡូវគឺបានបែងចែកទៅជា2រាជវង្សបាទរាជវង្ស1គឺមានឈ្មោះថារាជវង្សហានហើយមួយទៀតគឺមានឈ្មោះថារាជវង្សវូបាទមានដាក់ Han Dynasty ជាមួយនឹង Wu Dynasty បាទដូច្នេះហើយប្រិមិត្តឆ្លាញ់មួយណាគឺចូលមួយនឹងទៅអត់មានគិតថាអូយើងតយើងសងឬមួយក៏លាវទៅយើងអាចចូលទៅ Han Wu ឲ្យបានអត់ទេគឺប្រិមិត្តឆ្លាញ់មួយណាគឺចុចមួយនឹងទៅបាទឥឡូវនេះគឺខ្ញុំចូលទៅ Han បាទ Han Dynasty ហើយខ្ញុំនឹងយក Eset របស់ខ្ញុំបាទទៅចូល Wu Dynasty បាទចូលហើយគឺយើងនឹងឃើញ map ថ្មីមួយបាទ map ថ្មីបាទគឺមានឈ្មោះថា Palace School បាទហើយទីតាំងនេះប្រិមិត្តគឺអាចផ្លាស់ប្ដូរបាទគឺអាចទីមួយគឺអាចផ្លាស់ប្ដូរយកអាវ៉ាន់បាទដល់ពេលយើងសម្លាប់បាទមនុស្សហ្នឹងណាបាទយើងត្រូវការមនុស្សបាទវាយសម្លាប់ទៅគឺនឹងទទួលបានផាញ់ហើយចំពោះផាញ់ហ្នឹងគឺបានឡៃហ្វូបាទប្រិមិត្តហើយបន្តមកទៀតបាទប្រិមិត្តចង់ចាក់ចាញ់គឺគ្រាន់តែចូលទី2មក I want to go back គឺចាក់ចាញ់អញ្ចឹងណាបាទប្រិមិត្តបន្ទាប់ពីយើងវាយប្រិមិត្តណាបន្ទាប់ពីយើងចូលទៅដល់បាទធីមរបស់យើងគឺបានវាយបាទឥឡូវខ្ញុំយកអ៊ីសិតចូលបាទខ្ញុំយកអ៊ីសិតមកកណ្ដាលសិនបាទបន្ទាប់ពីយើងបានវាយគេស្លាប់បាទប្រិមិត្តឥឡូវចាំផ្លែតខ្ញុំដកឲ្យធ្វើអស់សិនបាទហើយ point តិចបាទបន្ទាប់ពីយើងវាយស្លាប់ទៅបាទគឺយើងនឹងទទួលបានបាទគឺយើងនឹងទទួលបាន life full ប្រិមិត្តបាទបាទយើងនឹងទទួលបាន life full ប៉ុន្តែរសារតែនេះបាទយើងអត់ទាន់បានបើក event ហ្នឹងទេបាទដូច្នេះប្រិមិត្តពេលដែលបានវាយមកខៀលគឺប្រិមិត្តបញ្ញាប់រត់មក Royoal King នេះបាទពេលសម្លាប់មនុស្សបានអញ្ចឹងណាដើម្បីផ្លាស់ប្ដូរវាហើយចំពោះការផ្លាស់ប្ដូរនេះផងដែរគឺនឹងទទួលបាន Life Fu មួយបាទ Life Fu សម្លាប់ម្នាក់គឺបាន Life Fu មួយបាទដូច្នេះហើយចំពោះ Royoal នេះគឺមានច្រើនណាបាទ Royoal King បាទពេលខ្លះគឺវាអាចធ្លាក់នៅទីតាំងផ្សេងៗបាទទីមួយគឺអាចនៅទីតាំងនេះបាទមួយទៀតគឺអាចនៅទីតាំងខាងលើខាងក្រោមបាទវាអាចឆ្លាស់គ្នាប្រិមិត្តបាទទីតាំងវាឆ្លាស់គ្នាដូច្នេះហើយគឺថាប្រិមិត្តអាចចូលទៅក្នុង Royal King បាទពេលចុចមកវាធ្លាក់មកនៅលើ Royal King នេះហើយហើយប្រិមិត្តអាចធ្វើការបាទសម្លាប់គ្នាបាទវាយគ្នាបាទវាអាចជា Ver មួយដែរមើលទៅវាស្រៀងគ្នាបាទពួកអី2រាជវង្សបាទគឺរាជវង្ស Han ជាមួយនឹងរាជវង្ស Wu បាទគឺបានចាប់ដើមបាទឆ្លោះគ្នាវាយគ្នាបាទពេញហ្នឹងបាទអ្នកណាជាអ្នកឈ្នះគឺនឹងទទួលបានផាញ់បាទផាញ់ life full ច្រើនមែនតើបាទសម្រាប់ម្ដងបានមួយហើយបើយើងសម្រាប់បាន100ដងគឺនឹងទទួលបាន VIP ហ្នឹងបាទពួកឯងមិនតែ100 life full ទេបាទហើយចំពោះ event នេះខ្ញុំបញ្ជាក់ម្សាថ្មីគឺម៉ោងនេះឥឡូវខ្ញុំចុចឲ្យមើលគ
mong 17:18 គឺ ស្មើ នឹង mong 5:06 ល្ងាច ចា ប្រិមត្ត បាទ គឺ mong 6:06 ល្ងាច ហ្នឹង គឺ អាច ចាប់ ដើម ចូល មក បាន ហើយ ហើយ ប្រិមត្ត ចង់ comeback គឺ គ្រាន់ តែ ចុច yes I want to come go back ទៅ គឺ បាន ហើយ ហើយ បញ្ជាក់ ផង បើ សិន បា ប្រិមត្ត ណា ឧទាហរណ៍ ថា គេ វាយ ឧទាហរណ៍ ថា ប្រិមត្ត វាយ ឥឡូវ គេ ថា ឧទាហរណ៍ ថា ខ្ញុំ វាយ អ៊ីសិន នឹង ស្លាប់ ចឹង ណា ហើយ ខ្ញុំ អត់ បាន ទៅ exchange ទេ បាទ គឺ ខ្ញុំ អត់ បាន ទៅ exchange data នេះ ទេ គឺ ពេល ដែល យើង ស្លាប់ ទៅ គឺ ថា យើង នឹង អត់ ទទួល បាន point នេះ ទេ បាទ អត់ ទទួល បាន life full ទេ ណា បាទ ដូច្នេះ ហើយ ពេល ដែល ប្រិមត្ត វាយ គេ ស្លាប់ ភ្លាម ប្រិមត្ត បញ្ញាប់ រក ទៅ ដោ point បាទ ដោ point ដែល មាន I want to exchange my killer killing point to VIP card ណា ចូល ទៅ លើ នឹង មក ចុច យក ទៅ លើ នឹង មក គឺ នឹង ទទួល បាន life full ឲ្យ បាទ ពេល ដែល ស្លាប់ គេ បាន ភ្លាម គឺ ចុច មក បាទ គឺ ចុច យក ទៅ បាទ ហើយ យើង ចូល សាមី មក បាទ ឧទាហរណ៍ ថា ឥឡូវ ខ្ញុំ ស្លាប់ បាន មនុស្ស ម្នាក់ អញ្ចឹង អូខេ ស្លាប់ ហើយ យើង ទៅ ដោ point នៅ ទី នេះ ភ្លាម មក បាទ តែ ប៉ុណ្្នឹង ទេ ហើយ បន្តមក ទៀត បើ សិន បា ប្រិមត្ត ចង់ ចាញ់ ពេល ដែល គេ រក វាយ រក អី មនុស្ស ច្រើន អី យើង អាច ចាញ់ យើង ចុច ចាញ់ មក បាទ តែ ប៉ុណ្្នឹង ទេ គឺ ងាយ តែ ម្ដង ប្រិមត្ត ណា ចំពោះ ការ ផ្លាស់ ប្ដូរ VIP គឺ យក ទី 3 នេះ មក គឺ ផ្លាស់ ប្ដូរ បាន អូខេ បាទ ប្រិមត្ត ងាយ បាទ ប្រិមត្ត ណា បាទ អូខេ តែ ប៉ុណ្្នឹង ទេ វីដេអូ របស់ យើង បាទ ដូច្នេះ ហើយ បាទ កុំភ្លេច ជួយ like ហើយ និង share ផង ណា ប្រិមត្ត បាទ ជម្រាប លា បាទ ប្រិមត្ត bye bye